Place night I'll come bong pi Now lo chong nun wong we Thua đâm na tại anh kể mình đai khóa To su le bong krop yang Hot na khiêm to tu skol Hai phan pro liang som khăn lơ krop vay vay ខ្ញុំតែងទុកគេសំខាន់គេវិញទុកខ្ញុំរំខានអំពីក្រុមយ៉ាងតែគ្មានលទ្ធផលហត់កាយក៏មិនដែរគិតហត់ចិត្តខ្ញុំមិនដែរក៏វល់ព្រោះចង់ឲ្យដល់ដល់ចំណុចត្រូវការឆ្លើយដល់ណារកក្នុងសំពីតអាយក
ដូចខ្លួនឯងខ្លាតែធីក្រុមយ៉ាងឈឺហូនីសៃបែកគ្នាបែកមិន